จังសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនសប្បុរសជននៅទ្វីបអឺរ៉ុបទាំងមូលនៅពេលនេះខ្ញុំបានប៉ែនពុទ្ធសភាមានកិត្តិយសណាស់បានជួបបងប្អូនសាជាថ្មីម្ដងទៀតហើយមិនមែនជួបតែម្នាក់ឯងទេគឺជួបជាមួយនឹងលោកស្រីមួយសួរផងដែរដែលជាតំណាងរាជគណៈបក្សសង្គ្រោះជាតិខេត្តបាត់ដំបងហើយក៏ជាប្រធានគណៈនាយកដ្ឋានអ្នកម្ដងសាធារណៈនិងមានសួរលោកថៃមករាផងដែរដែលជាប្រធានសាខាគណៈបក្សសង្គ្រោះជាតិនៅប្រចាំនៅទ្វីបអឺរ៉ុបហើយថ្ងៃនេះគឺមានក្តីរំភើបហើយមានឱកាសបានជួបជាមួយនឹងតំណាងជនរងគ្រោះទាំងអស់ដែលកំពុងជាប់ពន្ធនាគារមានស្វាមីអ្នកស្រីទេវនីភរិយារបស់លោកអុកពេជ្រចំណាងញោមរបស់ប្រជាជនខិតវណ្ណៈហើយកូនទាំង7នាក់របស់អ្នកស្រីភួងសុភាពហើយតាមពិតទៅអ្នកជាប់ឃុំនឹងសរុប19នាក់ប៉ុន្តែអ្នកដែលមកហ្នឹងគឺមិនបានគ្រប់គ្នាទេសូមអធិស្ឋានហើយពេលនេះមិនដឹងថាតើមកពីខាងទ្វីបអឺរ៉ុបហ្នឹងមានថវិកាប្រមាណជូនពួកគាត់ទេហើយតាមបងមករាគាត់រៀបរាប់ថាកម្រងនឹងផ្ដល់ជូនទាំងអស់19នាក់ហ្នឹងអញ្ចឹងដើម្បីដឹងច្បាស់ថាតើថវិកាប្រមាណហើយបែងចែកយ៉ាងម៉េចសូមប្រកល់នីតិនេះជូនដល់លោកថៃមករាប្រធានគណៈបក្សសង្គ្រោះជាតិសាប្រធានការិយាល័យគណៈបក្សសង្គ្រោះជាតិប្រចាំទ្វីបអឺរ៉ុបបាទសូមអញ្ជើញបាទអរគុណច្រើនណាស់ជាដំបូងជាបឋមសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នានៅក្នុងទ្វីបអឺរ៉ុបហើយសូមថ្វាយបង្គំដល់ព្រះតេជគុណគ្រប់ព្រះអង្គនៅក្នុងទ្វីបអឺរ៉ុបផងដែរបាទសូមជាដំបូងគឺថាថ្ងៃនេះដោយសារយើងមានបងប្អូនដែលជាក្រុមគ្រួសាររបស់ជនរងគ្រោះទាំង19នាក់នឹងជាតំណាងមកគឺយើងបានគិតគូរបាទជាការលើកទឹកចិត្តជាការជួយសង្គ្រោះជួយគ្នាទៅវិញទៅមកដល់ជនរងគ្រោះទាំងអស់ដែលធ្វើការតស៊ូដើម្បីបានដីរបស់ខ្លួនអីហ្នឹងហើយប៉ុន្តែត្រូវគេចាប់យកទៅធ្វើបាបហ្នឹងហើយដូចជាលោកនេះសន្តារាអីដែលគ្រាន់តែនិយាយព័ត៌មានសោះក៏គេចាប់យកទៅធ្វើបាបយកទៅដាក់គុកអីអញ្ចឹងគឺពួកយើងនៅក្នុងទ្វីបអឺរ៉ុបនោះដែលមានសាខា3ដែលជាឱកាសនឹងយើងបានរៀបចំឲ្យរកប្រកាសខ្លះតិចតួចដើម្បីយកមកជូនពួកគាត់ដើម្បីដោះស្រាយជីវភាពដល់កូនចៅគាត់ផងហើយដល់ពួកគាត់ដែលនៅក្នុងពន្ធនាគារនឹងផងដែលមានការខ្វះខាតជាម្ហូបអាហារអីហ្នឹងបាទនៅក្នុងនោះមានសាខាខាងប្រទេសហូឡង់ដែលបានជួយ165 €បាទហើយមានសាខាខាងទីក្រុងមូលូសនៅក្នុងប្រទេសបារាំងបានជួយ815 €ហើយនឹងសាខានៅទីក្រុងទូលូសប្រទេសបារាំងដែរគឺជួយ650 €បាទអញ្ចឹងសរុបទៅគឺបាន1630 €ហ្នឹងដូរមកជាប្រាក់អាមេរិកនេះគឺបាន1972បាទអញ្ចឹងក្នុងនេះគឺថា19នាក់យើងនឹងជូនម្នាក់មកគ្រួសារ100ប៉ុន្តែមាននៅសល់ខ្លះហ្នឹងគឺយើងជូនទៅអតិភិបទៅបងប្អូនដែលវេទនានៅតែហ្នឹងហើយនៅតែមើលតែបងប្អូនហ្នឹងគឺថាយើងនឹងជូនលើសខ្លះហើយក្រៅពីនោះសល់បន្តិចតួចទេគឺនឹងជូនទៅទុកដល់អ្នករាយការណ៍ពិសេសដើម្បីជួយដល់អ្នកក្រីក្របាទក្រីក្រដែលជូនច្រើនដល់ហ្នឹងហើយនៅសល់$12ហ្នឹងគឺថានឹងផ្ញើទុកនៅអ្នករាយការណ៍ពិសេសនឹងឯងដើម្បីជួយដល់ជនក្រីក្រអីតាមដែលអ្នករាយការណ៍ពិសេសនឹងបានធ្វើការច្រើនជួបជនក្រីក្រច្រើនហ្នឹងបាទហើយសូមអរគុណច្រើនដល់លោកជំទាវមូសុខួរដែលទទួលដើម្បីជាតំណាងរបស់គណៈបកហើយក៏ជាតំណាងរបស់ពួកយើងនៅអឺរ៉ុបដើម្បីធ្វើជាពិធីចែកជូននៅការអំណោយទៅតិចតួចដើម្បីជួយលើកទឹកចិត្តគាត់សូមអរគុណច្រើនណាស់ក្នុងនាមគណៈបក្សសង្គ្រោះជាតិនៅឯប្រទេសកម្ពុជាយើងខ្ញុំសូមថ្លែងអំណរគុណទៅដល់បងប្អូនសកម្មជនហើយក៏ជាសហការីរបស់យើងដែរនៅគណៈបក្សសង្គ្រោះជាតិនៅទ្វីបអឺរ៉ុបហើយជានិច្ចកាលបងប្អូនតែងតែជឿចាប់ដូចយើងជាមួយនឹងយើងហើយថវិកានេះយើងខ្ញុំដឹងថាជាថវិកាដែលមកពីញើសឈាមរបស់បងប្អូនអ្វីដែលយើងក្នុងនាមយើងជាគណៈបក្សសង្គ្រោះជាតិទូទាំងសកលលោកគឺថាឆន្ទៈរបស់យើងចំពោះជនរងគ្រោះគឺយើងអត់ដូរទេចំពោះជាតិយើងគឺយើងអត់ដូរទេគឺការពារបូរណភាពទឹកដីដូចជាព្រះសង្ឃចាព្រះអង្គលោកការពារបូរណភាពទឹកដី
đôi chia và sống thì lấy nhôm luôn nơi bị sạp hơi tại chập và ông thằng bị ông nó cứ và ông căn tung sasna bên nó lúc căn tung sasna hơi từ chập lúc thì hai bên trongแต่ phần năng cứ khăng con một phật cứ sực và sống như dương trả dương khơi thà dương chiên nè căn Phật sasnaตัวมันมาเตจึงปะพัวแต่ดอกพระพุทธศาสนาរបស់យើងដែលជាសាសនានៃរដ្ឋឯសម្រាប់ស្ត្រីដែលមានតំណាងកូនចៅនេះចាប់ស្ត្រីមួយរូបនេះឃើញដូចជាអូននៅឯថ្មពូលមួយរូបគឺអនាគតប៉ះពាល់7រូបកូនគាត់បនិបាត់បង់ការសិក្សាតាំងពីអាយុ2ឆ្នាំតើអនាគតជោគវាសនានៃកូនចៅខ្មែរយើងនៅឯណាខ្លាំងបំផុតស្ត្រីហើយលេខតំណាងនៃស្ត្រីគឺស្មាមីរបស់មួយទេវនីស្ត្រីដែលជាមេគ្រួសារស្ត្រីដែលជាជំហរនៃគ្រួសារតើខ្វះខាតអ្វីក៏ដោយគេទៅរត់ទៅរំម្ដាយដោយសារម្ដាយខ្វះខាតម្ដាយលំបាកនឹងហើយបានជាម្ដាយទៅរស់នៅជ្រាំនឹងផុកមិនបាននឹងទឹកលូនឹងបានទៅតវ៉ានៅមុខសាលាក្រុងដូច្នេះយើងឃើញថាអ្វីដែលជាការធ្វើឲ្យយើងទៅតែតស៊ូបន្តទៅទៀតនេះគឺតស៊ូក្នុងនាមនៃគណៈបកយើងជាសង្គ្រោះជាតិហើយយើងឃើញថាតំណាងសមាជិករបស់យើងជាគណៈបកសង្គ្រោះជាតិមានតាំងពីលោកមេសវណ្ណារាមានតាំងពីយុវជនរបស់យើងទេពនរិនមានទាំងលោកពូសំណាងគាត់ចាស់ហើយក៏ប៉ុន្តែគាត់នៅតែតស៊ូក្នុងនាមគាត់ជាអ្នកសកម្មជនហើយរហូតទៅដល់មានទៅដល់ក្រុមប្រឹក្សាសង្ខាន់របស់យើងលោកពូសទ្ធីទាំងអស់នេះយើងរួមកម្លាំងគ្នាយើងចំហតែមួយជានិច្ចការពារអ្វីជាយុត្តិធម៌ចឹងក្នុងនាមនៃគណៈបក្សសង្គ្រោះជាតិជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនយើងទាំងអស់គ្នានៅសាខានៃទ្វីបអឺរ៉ុបហើយយើងនៅតែតវ៉ាយើងនៅតែតស៊ូទាមទារឲ្យមានការដោះលែងបងប្អូនទាំងអស់ដោយឥតលក្ខខណ្ឌសូមអរគុណបាទអរគុណច្រើនលោកស្រីមួសុភ័ក្រហើយក៏សូមអរគុណដល់លោកថៃមកក្រាបផងដែរដែលធ្វើដំណើរមកពីទ្វីបអឺរ៉ុបមកជួបជនរងគ្រោះនៅប្រទេសកម្ពុជាហើយពួកគាត់ហ្នឹងក៏រងគ្រោះដែរតែកាលណាកូនកាលណាប្តីកាលណាម្ដាយជាប់ពន្ធនាគារពួកគាត់សិតជាអ្នករងគ្រោះទាំងអស់អញ្ចឹងកុំឲ្យខាតពេលសូមលោកស្រីមួសុភ័ក្រនិងលោកថៃមកក្រាធ្វើពិធីចែកថវិកានៅក្នុងស្រោមតំបន់ហ្នឹងឃើញថាតាមការគួរហើយអ្នកដែលនៅសល់គឺលោកស្រីមួសុភ័ក្រនឹងចាត់ចែងតាមក្រោយគាត់ជាតំណាងគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសកម្ពុជាអញ្ចឹងឥឡូវយើងចែកអ្នកដែលកំពុងមានវត្តមាននៅទីនេះសិនបាទសូមអញ្ជើញចាជូនទៅដល់ក្មួយដែលជាតំណាងរបស់ម្ដាយនៅក្នុងគោលណាបាទគោលនឹងគោលចាទាំងអស់យើងថែមជូន$40ដោយសារគាត់មានគ្រួសារច្រើនគោល7រូបហើយជូនទៅដល់លោកមីងដែលជាប្រពន្ធរបស់លោកពូអុកពេជ្រសំណាងចា$120នេះថែម$20លើសចាជូនទៅដល់ញោមរបស់បដិជគុណថខិតវណ្ណៈហើយទាំងអស់មានបដិជគុណ3អង្គហ្នឹងហើយអញ្ចឹងបងអូនជាអ្នកទុកបច្ច័យគេបដិជគុណ3អង្គ$100ចាហើយបងអូនមួយខាងស្ត្រីមានខាងស្ត្រីបានតប្រមាណអ្នក11នាក់ទៅលើខាងគាត់មាន10នាក់គឺមិនស្អាត10នាក់3 4 5 6 7 8 9 10ចាហើយនៅខាងគណៈបក្សសង្គ្រោះជាតិដែលជាសកម្មជនមានទាំងលោកមីសវណ្ណរាផងខ្ញុំទុកជូនទៅមីងជួយជូនទៅមីសវណ្ណរាផងខ្ញុំមានអាសាចូលទៅចូលចាហើយខ្ញុំក៏នឹងចូលទៅជួបលោកមីសវណ្ណរាទៀតដែរនៅសល់3រូបទៀតខ្ញុំនឹងទុកជូនទៅតាមសកម្មជនក្នុងតាមរយៈគណៈបក្សសង្គ្រោះជាតិមានលោកមួយទេពសុនរិនមានលោកពូសុទ្ធីហើយនឹងមានកែតគឹមចាកែតគឹមអរគុណបាទអរគុណច្រើនលោកស្រីមួសុភ័ក្រឥឡូវមុននឹងយើងបែកគ្នាខាងស្វាមីរបស់អ្នកស្រីទេវនីមានពាក្យបញ្ញានិយាយទៅកាន់សពប្រជាជនរបស់យើងនៅទ្វីបអឺរ៉ុបហ្នឹងគេដឹងព័ត៌មានតាមកសែតតាមវិទ្យុតាមអ្នករាយការណ៍ពិសេសតាម Facebook ផ្សេងៗហ្នឹងឃើញថាយកចាត់ទុកដាក់រឿងបញ្ហាជនរងគ្រោះនេះខ្លាំងណាស់ហើយជាក់ស្ដែងនេះគឺលោកថៃមករាគាត់បានមកដល់គឺមិនមែនមកដែរទេគេគឺមកសួរសុខទុក្ខផងហើយមានទាំងថវិកាផ្ញើផងនេះគឺបង្ហាញពីទឹកចិត្តនៃការចាប់អារម្មណ៍ការ
มโนสังเกตนะมันอาจบ้านกับผู้เนตต่อสู้ถึงอ้อเจียวใช้สการจนในคลีกันอย่างเนี้ยโยบายมาสนใจโรงเรียนเชียร์ตำแหน่งของครูซาโรงครูสิงห์มันโซมสไลม์หนอก้นดาวบอลโอนขมายในรวมเลยถือเราสิงห์โซมเอาจุดแต่นึงได้สอบได้ยิมร้านก็เอามีการเวทนี้โดยผู้ยิงเที่ยวสมองคนบ้านนี่มีสมองคนสมเอาอีกนะบอลโอนเดินในฟิบรอบบ้านปลอดหลอกครูซานี่เที่ยวปูนตลอดครัวในปนเรียกเรียบได้ต่อสมลงยุยจิตทาวิการต่อจราเลิกตรงนี้ตัวของคนจะสมไปหนอคนต่อเจริญจ้าสมออกคนในจุดได้กันนะสมออกคนบางครั้งเราก็โดนช่วยออกทอมอย่างนั้นอย่างจ้าบ้านโจออกทอมออกลูกทำใบดองแต่ลูกนักน้องนึงมาหลอกกระบาดนะแต่หลังจุนการเอาจริงจุนการเอาจริงthì ngày vẫn không chót nồngแต่สมออกคนอย่างจ้าบ้านคนชาเนี่ยมีสมออกคนเราแค่หนอแต่เราแต่บ้านช่วยบ้องโอ้ยแต่บ้านเด็กนั่งหมายนึงจับคนตัวนี้ที่นั่งสมออกคนก็ใช้ในแต่บ้านช่วยบ้องโอ้ยบ้านคนชาเนี่ยเรามนหนึ่งใบนี้เราไทยมากระเงินเตี้ยไปยัยจะจงขอให้บ้านสมเชยvà ở con trai là lục miền Sipia là thuộc ở ca trong crowd ấy khi ông là ngay khi ông có xôm ởประคุณดองเตี้ยởคุณดอลสาขาคางฮอลลองสาขาคางมูลูสไอ้หนึ่งสาขาคางตูลูสไอ้ก็โดยสาขาดเตยเซนติสไอ้บ้านช่วยจิตจัดห้องได้ไอ้กันจะส่งประดามพิ้าดอลแต่จิกุนบองถึงอ้อบองไซบองไซไอ้มาได้ยืนไอ้นั่นคือทาdươngในขนมทวีปรอบdương tayจะกึศมาดอกประเทศจีนdương tayรอมาชูใบอย่างไม่นำใบจุยกุดกุ้งนำใบจุยเอาปุกควาดนึงบานฉับเจนปีปุ่นตัวนี้กี่หายจีบเซ็คือพลัดโดประเทศdươngนำใบนอมลัทธิประชาธิปไตยนึงสลายพหุปะนึงการเคารพสิทธิมนุษย์บานเป็นลิงจนดอกประชาจีนdươngให้นำประเทศกัมพูชีdươngมาสมอคุณมาบ้านคนชาเราไทยมากระลูกสไลโมจิโก้มนหนึ่งใบเนี่ยได้ไหมมีเตะไปยัยจังก่อยละเอาไว้แต่ขณะปักสังครุชีในแต่มีจมโหมันพลิกตียืนบานในเจตายืนเชียนตือนงสุพีดำใบเรียบจอมฉมักในขนมการเรียบจอมออยเมียนฉมักโกโจบออยมีสถาบันบอชนอดหน่วยนะคือใครนั้นยืนอดดูชันแต่ระบายยืนตีการใกล้ตรงลงสถาบันอดไตเกียรโดยชี้ตุลาการก็ยืนอดดูจมโหระบายยืนได้โดยเฉพาะการได้ยืนช่วยนี้คือช่วยติดตามเอาไว้ได้จะชันแต่ระบายชี้นี้มันแมนโดยได้ที่งอมือบังคับหายืนชูสกีดำใบองนายเตมันแมนเตมันแมนสมัยองนายบุคคลเตแต่ออกนี้เบอร์สันจีองนายบุคคลยืนมันแมนมาประชุมดำใบเอากิจจับจองดูสกแทนเตจ้ะบ้านคนชาเราใส่โมจิโก้ยังลงไทยมากระประเทศการยาไล่นะพันตัวเจียจานเปียวเราไว้ในใส่โมจิโก้ในบ้านโจรวมนกน้องการที่นี่ให้คือจะเจ็บประดาจนลงครัวเป็นเต้นคือสถานเนี่ยโยบายถึงอ้อนกน้องเตะการโยบายนั่นแหละป่าที่จนจ่าบารมจนลงครัวยังได้ดังท่าเตะยังรีจุ่มรานอย่างนั้นนี่แล้วโดยสารไปเรียนกันน้อยทรงจะมีเรียนกันนั้นซะนะบ้านคนเชื่อบ้านเรียน